ពបវកញ្ញាថៃហ្វឺតវ៉ាងធ្លាក់ជុំ30នាក់មានសិទ្ធចូលប្រកួតវិញព្រោះហេតុផលនិកស្មានម្ដងនេះកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2022កន្លងទៅកម្មវិធីប្រកួតសម្រាប់ធំជាងគេ ក្នុងនោះមហាជនហាក់រំពឹងខ្ពស់លើបេក្ខនារីហ្វឺតវ៉ាងខ្លាំងព្រោះតែនាងមានបទពិសោធន៍លើវិថីប្រកួតជាច្រើនឆ្នាំជាពិសេសនាងធ្លាប់ជាបេក្ខភាពTOP5ក្នុងការប្រកួត Miss Universe Thailand ឆ្នាំ2019និងជាម្ចាស់ជ័យលាភី Miss Intercontinental 2019ផងដែរអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនិងសោកស្ដាយនោះគឺហ្វឺតវ៉ាងមិនបានបន្តដំណើរចូលTOP30នោះទេដោយនាងត្រូវជម្រុះត្រឹមជុំ ព្រោះតែការឆ្លើយសំណួរហាក់នៅមានកម្រិតនៅឡើយយ៉ាងណាមិញពេលនេះអ្វីៗបានប្រែប្រួលហើយដោយនឹងហ្វឺតវ៉ាងបានមានសិទ្ធចូលប្រកួតក្នុងជុំ30នាក់ចុងក្រោយវិញបន្ទាប់ពីមានបេក្ខភាពម្នាក់ឈ្មោះជប់ចេងជាបេក្ខភាព Miss Universe Thailand ពាក់ស្លាកលេខ6មានអាជីពជាគ្រូបង្រៀនបានប្រកាសចាក់ចេញពីការប្រកួតវិញនៅថ្ងៃទី4កន្លងទៅនោះបន្ទាប់ពីការប្រកាសបេក្ខភាព30នាក់ចុងក្រោយបានមួយថ្ងៃព្រោះតែកត្តាបកិច្ចដោយសារតែបែប
trong cõi cả bậc cả tự tuân đi đái ban thuộc ai bản đàn nhà cầm trò bờ vò cả nhà nề bờ tết thấy rung chớp rung chớp giang khắng nâng ban lực lang tha ta nên phượt vắng ai nâng chấp ở cả nít lạc đầu vi snack luôn ban đại được ọt